ព្រះបាទយសោវរ្ម័នទី1គឺជាស្ដេចស្ថាបនិកទី1នៃក្រុងអង្គរព្រះអង្គឡើងសោយរាជ្យពីឆ្នាំ800 ដល់ឆ្នាំ900ព្រះបាទយសោវរ្ម័នទី1ជាអ្នកចាប់ផ្ដើមកសាងក្រុងអង្គរដែលបានស្ថិតនៅជារាជធានីខ្មែរអស់រយៈពេល 6 សតវត្សព្រះបាទយសោវរ្ម័នទី1ជាបុត្រារបស់ព្រះបាទឥន្ទ្រវរ្ម័នទី1 បន្ទាប់ពីបានឡើងសោយរាជ្យស្នងព្រះបិតាព្រះអង្គបានលើករាជធានីពីហរិហរិល័យមកបង្កើតទីក្រុងថ្មីគឺក្រុងអង្គរដែលទ្រង់ឲ្យឈ្មោះថាក្រុងយសោធរបុរៈនៅលើកំពូលភ្នំតូចមួយឈ្មោះភ្នំបាខែងទ្រង់បានចាត់ឲ្យកសាងប្រាសាទភ្នំបាខែងសម្រាប់ប្រារព្ធធ្វើពិធីទេវរាជនៅខាងក្រោមគឺជាទីក្រុងដែលលាតសន្ធឹងនៅតាមជើងភ្នំ ហើយមានទឹកហុំព័ទ្ធជុំវិញទឹកនេះទ្រង់បានបង្វែរទឹកស្ទឹងសៀមរាបបញ្ចូលមកគេបានលើកផ្លូវថ្នល់មួយតភ្ជាប់ពីក្រុងយសោធរបុរៈទៅក្រុងហរិហរិល័យដែលជារាជធានីមុនដើម្បីជាប្រយោជន៍ដល់កសិកម្មទ្រង់បានកសាងបារាយមួយធំដែលមានបណ្ដោយ 7 គីឡូម៉ែត្រនិងទទឹង 1.8 គីឡូម៉ែត្រនោះ គឺបារាយខាងកើតឈ្មោះដើមគឺយសោធរតដាព្រះអង្គបានធ្វើឲ្យវិស័យសាសនានិងជីវភាពបញ្ញារីកចម្រើនយ៉ាងខ្លាំងអារាមជាច្រើនបានត្រូវសាងសង់ឡើងសម្រាប់អ្នកកាន់គណៈព្រះសិវៈគណៈព្រះវិស្ណុនិងព្រះពុទ្ធសាសនានៅពេលព្រះអង្គចូលទិវង្គតទៅនៅគ្រិស្តសករាជ 900 បុត្រាព្រះអង្គទាំងពីរបានឡើងសោយរាជ្យជាបន្តបន្ទាប់រហូតដល់ឆ្នាំ 928 នៅឆ្នាំ 921 ព្រះពេទុលាព្រះនាមជ័យវរ្ម័នទី 4 បានជ្រេចរាជហើយទៅតាំងរាជធានីថ្មីនៅកោះកេរចម្ងាយប្រមាណ 70 គីឡូម៉ែត្រនៅទិសឦសាននៃភូមិភាគអង្គរនៅកោះកេរព្រះរាជាអង្គនេះបានកសាងប្រាសាតដ៏ធំស្កឹមស្កៃមួយដែលមានខឿន 7 ជាន់និងកម្ពស់ 35 ម៉ែត្រសម្រាប់តម្កល់សិវលិង្គព្រមទាំងប្រាសាទជាច្រើនទៀត និងបារាយមួយហៅថាបារាយរហាលសម្រាប់យកទឹកប្រើប្រាស់បាទសូមអរគុណ